ឥឡូវនេះយើងមកអីហើយទេសភាពក៏ស្អាតឥឡូវគឺមកបេះនៅអន្លក់ស្លឹករាំងនឹងឲ្យយើងយកទៅចាវជាមួយនឹងបុកស្អីក៏បានបុកត្រីក៏បានជាមួយនឹងអំបិលអីក៏បានហើយយើងអាចចាវអន្លក់ចាវអីទៀតនេះជាអន្លក់មូលักខាវស្លឹករាំងនឹងឲ្យហើយឥឡូវយើងបេះយកទៅចាវអន្លក់អាចជាចៅមួយដាក់របោយនំចុកដាក់អីក៏បានដែរហើយឆ្ងាញ់មែនទែននេះជាលក់មួយដែលធម្មជាតិអត់មានជាតិគីមីទេលក់គឺធម្មជាតិ